ក៏មានការលើកឡើងបំផ្លើសអំពីនិទានភាពរហូតដល់និយាយថាជនល្មើសពាក្យថានិទានភាពមានតែជនល្មើសនឹងមិនត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារឬរហូតថាអ្នកនេះជាប់គុកតែ2 3ឆ្នាំនឹងចេញពីគុកវិញហើយជាដើមបាទខ្ញុំសូមបញ្ជាក់ក្នុងរឿងនេះប្រសិនបើឈ្មោះនេះមិនត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារដោយអំពើបាញ់បាហាសម្លាប់មនុស្សដ៏ឃោរឃៅប៉ុណ្ណេះឬក៏អ្នកនេះជាប់ពន្ធនាគារត្រឹមតែ2ឬ3ឆ្នាំសម្រាប់ការបាញ់បាហាដ៏សាហាវបែបនេះខ្ញុំក៏ប្រហែលជាមិនធ្វើការក្នុងវិស័យច្បាប់និងយុតិធម៌ទៀតទេបាទអញ្ចឹងចង់បញ្ជាក់ថាកុំបង្កាច់សភាពការរឿងនេះវាទៅមិនបានឥឡូវទទួលបំជាពីសម្ដេចមហាវរថាដើម្បីតាមដានយកចិត្តទុកដាក់ក្នុងរឿងនេះហើយបើសិនជាមានករណីទៅបែបនេះមែនខ្ញុំត្រូវមានការទទួលត្រូវមុនគេខ្ញុំត្រូវមានការទទួលត្រូវមុនគេអញ្ចឹងខ្ញុំយកឱកាសនេះដើម្បីបញ្ជាក់ជូនទៅដល់បងប្អូនអ្នកសារព័ត៌មានថាប្រសិនបើបុគ្គលនេះមិនត្រូវបានកាត់ទោសឬត្រូវបានកាត់ទោសដោយគេនិយាយថាជាប់2ឆ្នាំចេញទៅវិញខ្ញុំអ្នកទទួលត្រូវមុនគេហើយទួលត្រូវអត់មានអីទេគឺមានតែដើរចេញឈប់ធ្វើការងារផ្នែកច្បាប់មកបាទរៀនច្បាប់មកជាតិអីករណីប៉ុណ្ណឹងវាទៅយីអញ្ចឹងអត់នេះទេ